បាទជំរាបសួរបាទចាជំរាបសួរមហាជនទាំងអស់គ្នាហើយជំរាបសួរអរគុណអរគុណអស់ណាអថ្ងៃនេះគឺបងអូនស្រីដែលជាតួសម្ដែងជាអ្នកសម្ដែងជាអ្នកសិល្បៈមួយរូបដែលគាត់មានបញ្ហាក្តៅមួយដែរដោយសារតែលេចធ្លាយឃ្លីបវីដេអូមួយដែលសម្ដែងលក្ខណៈបែបសាច់ស៊ីជ្រុលបាទដែលបងប្អូនទាំងអស់គ្នាបានឃើញត្រូវបានគេចែកចាយក្នុងបណ្ដាញសង្គម Facebook ហើយថ្ងៃនេះបងអូនស្រីរ៉ុកចង់មកធ្វើការបកស្រាយប្រាប់ពីហេតុផលពិតហេតុអីបានមានវីដេអូបែបនេះអញ្ចឹងក្នុងនាមខ្ញុំជាប្រធានសមាគមសិល្បៈនៅពេលដែលគាត់មានបញ្ហាគឺថាយើងព្យាយាមជួយសម្របសម្រួលគាត់គ្រប់បញ្ហាទាំងផ្លូវច្បាប់ទាំងព័ត៌មានពិតមិនពិតព័ត៌មានល្អមិនល្អអីគឺថាយើងជួយមិនមែនការពារគាត់អ្នកខុសទេមិនមែនថាឲ្យតែអ្នកសិល្បៈបុកគេស្លាប់ឬក៏ជាឃាតករយើងការពារអត់កើតទេគាត់ថាមកជួបយើងក្នុងនាមជាអាណាព្យាបាលសួរនាំឲ្យដឹងសាច់រឿងអ្វីដែលយើងអាចជួយគាត់បានផ្លូវច្បាប់ដូចជាផ្ដល់មេធាវីដាក់នឹងលក្ខនឹងអ្វីដែលខ្ញុំបានធ្វើកន្លងមកអញ្ចឹងបងអូនសៃរ៉ោះទី1មុននឹងចូលដល់សាច់រឿងរបស់យើងបងចង់ឲ្យបងអូនរៀបរាប់ពីប្រវត្តិសិល្បៈក៏ដូចជាប្រវត្តិផ្ទាល់ខ្លួនរបស់បងអូនថាតើបងអូនចូលសិល្បៈពីពេលណាជំនាញសិល្បៈជំនាញអ្វីសូមបងអូនរៀបរាប់ប្រាប់បងប្អូនយើងឲ្យបានស្គាល់ចានិយាយទៅខ្ញុំតាំងពីចូលប្រឡូកសិល្បៈបានមួយឆ្នាំហើយបងចាហើយកាលពីមុនកាលខ្ញុំមករៀនឆ្នាំទី1នៅសាលាវណ្ដាខ្ញុំចូលម្ដងដែរប៉ុន្តែពេលហ្នឹងខ្ញុំអត់ទាន់រៀនចប់បញ្ញាបត្រចឹងម៉ាក់ខ្ញុំគាត់អត់ឲ្យថតទេដល់ពេលខ្ញុំរៀនចប់បញ្ញាបត្រមកខ្ញុំចូលចាអញ្ចឹងរយៈពេលចូលថ្មីថ្មីនេះគឺមួយឆ្នាំចាហើយថតបានរឿងអរឿងពពយ័នរឿងភ្លើងហើយនិងរឿងពពអប្សរារឿងភរិយាឆ្លើយស្នេហ៍ចាអញ្ចឹងបងអូនជាអ្នកសិល្បៈពិតប្រាកដណាបានថតមែនចាមិនមែនជាឃ្លីបវីដេអូថតដើម្បីចង់ល្បីទេមែនទេចាបាទអូខេអញ្ចឹងឃ្លីបដែលបងប្អូនបែកធ្លាយហ្នឹងផលិតកម្មឯគេក្នុងផលិតកម្មអីឃ្លីបវីដេអូហ្នឹងគឺនៅក្នុងផលិតកម្ម P Production P Production ណាចា P Production តាមប្រហែលថ្ងៃមុនបងបានតាក់ទងទៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកបានឆ្លើយថាផលិតកម្មហ្នឹងអត់មានច្បាប់ទេណាអាហ្នឹងរឿងមួយផ្សេងទៀតណាចាំមើលអត់ពាក់ព័ន្ធនឹងបងប្អូនឯងទេគ្រាន់តែបងបើកវងកញ្ចក់ឲ្យមហាជនគាត់យល់ចាហើយចូលដល់សាច់រឿងយើងហេតុអីបានឃ្លីបវីដេអូនេះវាបែបមហាជនទទួលយកបានបែបសិចស៊ីជ្រុលហួសហេតុដែលគាត់យល់ថាវាប៉ះពាល់ដល់ប្រពៃណីខ្មែរយើងទំនៀមទម្លាប់វាមិនដូចប្រទេសសេរីទេណាចាលោកសេរីគេមិនសូវខ្វល់ប្រមាណប៉ុន្តែប្រទេសមួយមួយវាមានវប្បធម៌អរិយធម៌ផ្សេងៗគ្នាចាអញ្ចឹងបងចង់ឲ្យបងអូនរៀបរាប់ថាមូលហេតុឃ្លីបវីដេអូដែលចេញនឹងក្នុងគោបំណងអីហើយយ៉ាងម៉េចអ្នកណាអ្នកបញ្ចេញណាហើយបញ្ចេញក្នុងគោបំណងអីណាអញ្ចឹងបងអូនជឿនិយាយទៅបងខ្ញុំចង់និយាយបន្តិចចាអឺ
និយាយទៅក្នុងនាមខ្ញុំជាអ្នកសិល្បៈអញ្ចឹងការងារសិល្បៈវាគឺជាអាជីពរបស់ខ្ញុំហើយវាជាការងារចិញ្ចឹមឆ្នាំងអញ្ចឹងសិល្បៈសំដែងគឺបើសិនជាឆ្កួតគឺឆ្កួតឲ្យដោយការពិតចាហើយបើសិនជាស្វងគឺស្វងគឺដូចជាការស្វងពិតពិតចាហ្នឹងគឺជានឹងដែលគេហៅថាជាសិល្បៈចាហើយត្រឡប់មកឃ្លីបវីដេអូដែលបានបែកធ្លាយឈុតស្នេហារវាងខ្ញុំនិងតួប្រុសគឺជាចេតនារបស់តួអង្គប្រុសនឹងគឺគាត់បានលួចថតដោយអត់មានការអនុញ្ញាតពីនាងខ្ញុំហើយផ្ញើចាហើយផ្ញើជាវីដេអូនឹងទៅតទៅក្រុមរបស់គាត់អញ្ចឹងខ្ញុំអត់ស្គាល់ថាក្រុមនឹងក្រុមអីទេគាត់ផ្ញើទៅក្រុមគ្នាគាត់ហ្នឹងណាចាអញ្ចឹងតួប្រុសនឹងគឺលួចថតដោយបងឯងខ្ញុំអត់ដឹងទេអត់មានសុខអត់មានហើយពេលដែលគាត់ share ទៅក្រុមគាត់គាត់អត់មានបានសុំការអនុញ្ញាតថាអូននេះវីដេអូនេះបង share បងត្រូវសែនចូលក្របងបានអត់អីចឹងណាគាត់គឺអត់មានបានសួរខ្ញុំទេចាសុំការអនុញ្ញាតទេណាចាសុំការអនុញ្ញាតចាហើយអញ្ចឹងគឺពេលដែលគាត់ធ្វើអញ្ចឹងគឺធ្វើឲ្យមានអ្នកយកទៅសារបន្តអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសខ្ញុំចាចាហើយណាមួយតួប្រុសឲ្យទៅពេលគាត់ថតស៊ិកស៊ីជាមួយតួស្រីតួណាផ្សេងតួស្រីផ្សេងណាគឺគាត់តែងតែមានការផ្សព្វផ្សាយជាងជាសាធារណៈចាំចាលួចថតផ្សព្វផ្សាយចាដែលมันមានការអនុញ្ញាតពីសម័យខ្លួនទេมันមិនមែនជាលើកទី1ទេដែលតួប្រុសហ្នឹងគាត់ធ្វើទាំងធ្វើឆ្កួមឆ្កួងបែបហ្នឹងណាចាចាបងអូខេឥឡូវនេះជារឿងមួយដែលបើសិនជាប្អូនมันបានមកជួបបងក៏បងអត់ដឹងសាច់រឿងដែរណាចាហើយសម្រាប់យើងធ្វើអីมันអាចធ្វើឲ្យហួសព្រំដែនកំណត់របស់ទំនៀមទម្លាប់ប្រពៃណីរបស់យើងទេណាចាអញ្ចឹងតួប្រុសគឺគាត់មានចេតនាអ្វីមួយអាចថាចេតនាចង់ល្បីចេតនាមិនល្អយើងអត់ដឹងទេណាប៉ុន្តែគាត់បានធ្វើបែបនេះអញ្ចឹងបាទទស្សនិកជនគាត់ឃើញវីដេអូបកស្រាយនេះគាត់នឹងយល់ថាប្អូនស្រីរស់มันមានចេតនាបែបនេះទេហើយធម្មតាទេសិល្បៈនៃការសម្ដែងអាចថាគាត់តួស្រីគាត់ធ្វើតាមការអ្នកដឹកនាំអញ្ចឹងបើសិនជាសម្ដែងទៅតួប្រុសមានចេតនាចង់សម្ដែងឲ្យជ្រុលដើម្បីចេតនាល្បីដើម្បីចេតនាមិនល្អណាមួយគាត់ទៅគិតយ៉ាងម៉េចមកថាឥឡូវគេថើបមាត់គាត់គេបើកមាត់គាត់អញ្ចឹងគាត់គិតយ៉ាងម៉េចបើ fill បើកាមេរ៉ាភ្ជុងជុំវិញហ្នឹងចាប់ដើមថតអាហ្នឹងយើងត្រូវទទួលស្គាល់ថាគាត់ធ្វើទៅតាមអ្នកដឹកនាំហើយខ្ញុំក៏មិនទាន់ដឹងថាអ្នកដឹកនាំហ្នឹងគាត់ដឹកដោយចង់បានអញ្ចឹងឬមួយក៏ចេតនាមិនល្អរបស់តួប្រុសគាត់ចង់កេងចំណេញឬតួស្រីយើងអត់ទាន់ដឹងទេអញ្ចឹងបងអូនស្រីចង់សនំពោអីណាចង់ឲ្យបងជួយបែបណាសនំពោអីដើម្បីឲ្យមហាជនគាត់ឈប់រីគុណបងអូននិយាយទៅខ្ញុំគឺជាជនរងគ្រោះអញ្ចឹងខ្ញុំអត់ចង់ល្បីដោយការបែបហ្នឹងទេហើយខ្ញុំក៏អត់មានចង់វាថាឲ្យមហាជនគាត់រីគុណខ្ញុំពេលខ្លះពីអត់សមរម្យអីអញ្ចឹងណាបងថាព្រោះនិយាយទៅយើងមានម៉ាក់មានប៉ាមានអីដែរតារីគុំគេជេចាហ្នឹងហើយដល់ពេលអញ្ចឹងគេជេឡើងឆែតដែរអញ្ចឹងម៉ាក់ប៉ាខ្ញុំពេលខ្លះគាត់ក៏គាត់ទទួលយកអត់បានដែរចា
ហើយអញ្ចឹងសូមបងជាប្រធានសមាគមជួយរកយុត្តិធម៌ខ្ញុំផងដើម្បីដោះស្រាយលៀងភាពស្អាតស្អំរបស់ខ្ញុំចាហើយខ្ញុំចង់សនងពរឲ្យតួផោះគាត់មកជួយបកស្រាយនៅទីនៅកន្លែងសមាគមសិល្បៈហ្នឹងណាបងដែលគាត់បានលួចថតវីដេអូអត់មានការអនុញ្ញាតពីខ្ញុំហើយយកទៅ share បន្តឲ្យក្នុងក្រុមគាត់ចាអញ្ចឹងបងអញ្ចឹងអ្វីដែលជាសនងពរគឺប្អូនចង់ឲ្យតួប្រុសចេញមុខមកបកស្រាយចាបាទគឺទទួលកំហុសណាចាអាហ្នឹងកំហុសហើយថតមិនបាទលួចថតឲ្យយើងយករួចខ្លួនមិនអាហ្នឹងវាត្រូវតែអញ្ចឹងអាហ្នឹងណាចាំមើលខ្ញុំនឹងផ្សព្វផ្សាយហើយនឹងអំពាវនាវឲ្យគាត់ចេញជាវីដេអូមួយដើម្បីកុំឲ្យមានការយល់ច្រឡំមកលើរូបអូនណាចាអញ្ចឹងទេបាទសង្ឃឹមថាវីដេអូមួយនេះនឹងអាចលាងភាពយល់ច្រឡំដែលមហាជនយល់ច្រឡំលើប្អូនស្រីណាហើយបងតាមបងដឹងគឺខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានតំណាងមកប្អូនស្រីដែរដើម្បីទៅធ្វើការបកស្រាយដូចគ្នាណាអញ្ចឹងទេចាំមើលប្អូនត្រូវឆ្លើយតបយ៉ាងម៉េចត្រូវសម្រេចចិត្តយ៉ាងម៉េចអាហ្នឹងជាការសម្រេចចិត្តរបស់ប្អូនណាប៉ុន្តែបងជឿថាការបកស្រាយមួយនេះគឺអាចធ្វើឲ្យមហាជនគាត់យល់ដើម្បីកុំឲ្យបន្តជេរបន្តិចរិះគន់លើប្អូនដោយប្អូនអត់ដឹងអីណាចាចឹងបាទបងសូមអរគុណហើយចាំមើលយើងចាំរងចាំមើលបន្តទៀតថាតើតួប្រុសគាត់ជាមនុស្សប្រុសដែលទទួលខុសត្រូវហ៊ានចេញមុខមកទទួលការពិតកុំមានបញ្ហាអត់ហ៊ានចេញមុខមកយករួចខ្លួនសង្ឃឹមយករួចខ្លួនឯងណាអាហ្នឹងក៏បងអត់គ្រប់ត្រដែរណាចាអូខេចឹងអរគុណអូនណាប៉ណ្ណឹងចុះអរគុណច្រើនបាទអរគុណបាទចា